Vậy thế anh nói bên mà hốt mẹ. Ôi cho bạn xong lùi. Sự nghiệp ca lụa cứ sự nghiệp nhóm tốt. Nhưng mà đai lụa ấy chẳng vì một nền và đai nhóm chi diêm hai phi yêu hai phi diêm friendly với bộ cô thầy dương miễn free passage đài dương miễn free ice express hay là Cambodia biết từ tam phiêu để quạt chẳng bàn chứ nghe thấy dương lụa cứ dương phải đào sầm khánh từ lơ chén như này nào mày mày ơi lôi cái hai đào chân mau cái vô ơi mà hô mày gì mai nẹp xa xây kéo cái chạm một bãi ơi hay nè แหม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 
សសក់នេះសក់យើងមកដល់មកសក់មកអមអមជួយជួយខាន់មកអមនេះអាចព្រោះបានអាចព្រោះបានបាទបាទបាទតាឥឡូវយើងទៅមើលសកម្មភាពក្រុមទាំង3បាទហើយមួយទៀតសូមជំរាបជូនណាអាចព្រោះបានជាបាទបងប្អូនមកយកនេះអានេះយើងយកអនុពងខ្លាំងពីពួកគាត់ទេពួកខ្ញុំដល់អត់ទឹកដោបាទជូនបាទអញ្ចឹងបាទលោកជាតិយើងខាងអមជាមួយនឹងអីតើភ្លូគ្រប់តោខ្ញុំអ่ะខ្ញុំបាក់ច្រើនម៉ែអែព្រមទាំងគេដល់ភ្លូគេគ្រប់តោមកចង់និយាយម៉ែយកកាបូបធំមកណេះតិចនេះលួចបាញ់គេហ៎ម៉ែដាក់អេសប្រេសយកទៅផ្ទះម៉ែអ่ะផ្សារសេកៅគេចាំមុខម៉ែណាតែអូខេអរគុណនេះចកអូយតំណងអ่ะចាំមកចាំទេប៉ាជួយបងផងអូខេចាអូខេគាត់មកមកហើយមើលមើលមើលស្អីស្អាតគាត់ឲ្យអាអូខេបែរមើលបងណាគេឡើយគាត់ជិតដល់គាត់យកទៅហើយអំបើអំបើទៅយកអីគាត់អត់ឲ្យយកមិនណាអូខេតាឡាយខ្ញុំរាប់ពី10មកណាកាតារាគេទៅយូរសប្តាហ៍មុនឆក់តាំងពីអៅក្នុងឡើងតាអូម៉ៅឆេរេសបាយអាយវ៉ាត់ធ្វើអូបាទទស្សនិកជនបន្ទាប់ពីមានការចូលមកទិញពីแฟนៗរបស់កម្មវិធីឆេរេសបាយអាយរបស់យើងដែលគ្រប់គ្រងតារាតារារបស់យើងទាំង3ក្រុមយើងពិតជាអត់ទាន់ដឹងទេថាតើក្រុមណាលក់បានច្រើនជាងក្រុមណាបាទជាការពិតប៉ុន្តែបើយើងមើលនៅក្នុងការកម្មនេះវាក្រាស់ក្រាស់ដែរចាក្នុងមួយក្រុមមួយក្រុមអូចាល្អមែនតើមានសង្ឃឹម 100% ដែរបាទក្រុមអាយអត់ដឹងដែរអត់ទាន់ដឹងទេអត់ហ៊ានជឿជាក់ពេកទេខ្ញុំខ្លាចដល់ពេលជឿជាក់ពេកទៅយើងចាញ់គេយើងខ្មាស់គេសំខាន់មានលុយលុយខ្មែរមកដុំមកបាទឥឡូវយើងទៅមើលក្រុមខេមបូឌីវិញមិនដែរមានជំនឿចិត្តថាអាចនឹងឈ្នះគេអត់អត់តន់ដឹងព្រាងប្រកួតព្រាងប្រកួតចាំអូខេបាទក្រុម Express បានមែនអូនឹង200,000តឹងសម្រាប់ក្រុម Cambodia គឺលក់បានទឹកប្រាក់ចំនួន 394,400 រៀលអូហូបាទគួរសមណាទៅផ្សារអស់600,000លក់បាន300,000ជិះមិនមែនទេបងមិនមើលទៅថាគួរតែបើកហាងនឹងបន្តទៀតឬយ៉ាងណាតើឥឡូវក្រុមអាយអូមកពេកអត់ពេកអីពេកគាត់ណាខ្ញុំអត់សូវជឿកណិតទៀតបាទក្រុមអាយទទួលបាននៅថាវិការសរុបទាំងការបាញ់មកជីម៉ុងទាំងលុយបាទខ្មែររបស់យើងទាំងគូប៉ុងចំនួន
692,000 រៀលអត់ទេយើងមិនសុខចិត្តទេរីតាយកបងប្អូនមក2ល้านបងប្អូនគាត់ទាំងអស់អត់សុខចិត្តតែគេចាយលុយឯងសោះអញ្ចឹងបានថាពេលដែលកើតមកយើងចាប់កំណើតនៅគ្រួសារណាដែលមានបងប្អូនច្រើនចាយកសុខចិត្តទេស្ដីឲ្យគាត់វិញអត់មានបងប្អូនអូយគាត់លក់បានច្រើនដែរខ្ញុំលក់បានកំប៉ុងច្រើនជាងគេចំណាយឯក្រុម Express លក់បានថាវិការសរុបចំនួន520,000រៀលឥឡូវយើងឃើញថាលទ្ធផលប្រកាសហើយតែខ្ញុំមិនទាន់ប្រកាសអ្នកដែលមានចេលីហ្វីសឈ្នះឡើយទេអាមិនប្រកាសហើយចាំតែឥឡូវកម្ពុជាទទួលយកលទ្ធផលនឹងអត់ទួបងព្រោះដោយសារយើងលក់បានប៉ុណ្ណេះបានលុយប៉ុណ្ណេះអញ្ចឹងយើងទទួលយកលទ្ធផលរបស់យើងអរគុណឥឡូវនេះយើងបានរកឃើញហើយអ្នកដែលទទួលជ័យជំនះនៅក្នុងសប្តាហ៍នេះគឺក្រុមអៃអរខ្ញុំទោះឃ្លៀកស្អាតទេបាទឃ្លៀកស្អាតខ្ញុំសូមលើកឲ្យពោះចេះបានទៅលើក្រុមអៃអូបាទឃ្លៀកឡើងសពួកអៃសចាបាទអរគុណមែនតើដូច្នេះបាទអរគុណចំពោះក្រុមអៃដែរដែលបានឧបត្ថម្ភថវិកា80,000រៀលដល់ខ្ញុំបាទទទួលសម្មាចា